សំនឹងវាសនាអូនត្រូវកប់ចិត្តអូខេសួស្តីអ្នកនរគ្នាជួយជាមួយខ្ញុំបានអ្នក Campbell នៅទៀតថ្ងៃនេះចង់ធ្វើ vlog មួយទៅក្រៅទៅក្រៅហ្នឹងគឺគ្រូសាខ្ញុំគាត់ទៅមុនហើយជាមួយមិត្តភក្តិគាត់ដើរទៅក្រៅឥឡូវគាត់ថាអូខេអូនបងឯងមកផ្ទះបងមកធ្វើអីញ៉ាំបងនេះឥឡូវមានតែខ្ញុំថាធ្វើ vlog ណាស់ណាបងតែនៅតែធ្វើតទៅបានអញ្ចឹងអស់មួយវិញទៀតសួស្តីទុកអ្នកនរគ្នាផងខានធ្វើវីដេអូផុសសង្កត់ថា2ថ្ងៃមួយអាទិត្យខ្ញុំដែរបានផុសទេអញ្ចឹងដូច្នេះតើមើលវីដេអូខាងក្រៅអស់គ្នាតែមុនទៅខ្ញុំត្រូវបិទភ្លើងដូចសិនតោះទៅទៅមើលជាមួយខ្ញុំអស់គ្នា Let's go នេះធម្មតាខ្ញុំទុកសោឡាន Tesla ខ្ញុំនិងកាបូបខ្ញុំនិងទ្វារចុះដូច្នេះខ្ញុំត្រូវតែយកវាតែអត់យកទេបើឡានក៏អត់កើតចាក់សោអត់កើតតែមកទៅបងស្អាតហើយប៉ុន្តែស្អាតហើយមកផ្ទះបងស៊ីនធូអ្ហ៎ទៅបងលោកគេបបាញ៉ាំអីចឹងហ្នឹងស្បែកចិត្តហ្នឹងដល់អញដូរគេសុំទៀងឲ្យស្ទឹកឬក៏សៅថ្ងៃទៅជួយចាំទុយកវលធំហ៎អញភ្លេចមើលកវលកវលបងធំជាងនឹងទៀតមិនដឹងសោះហ្នឹងបែរមិនឃើញគាត់ពាក់កវលទេទៀតពាក់ប៉ុណ្ណាតែបងញ៉ាំអីយកអាស្លេនត្រូវដាក់ចឹងដាក់ឆ្នាំងអត់ដល់3ដបហ្នឹងខ្ញុំវាຕົកដែរបែរដាក់ចូលឆ្នាំងមកមិនមានវាយហៅទៅញ៉ៃនេះចឹងអឺតោះមានវាយហៅខ្ញុំមិនតាន់យកចេះបងយកតាំង8ក៏ចាអូនេះមានកែហេអូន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 ហេ
ไหนซอสจะตักอะไรไม่ตักตักขุ่นตักแม่ตักแม่เออมันตักโขยของมันจะตักโขยแตงบองนี่แตงบองอยู่ในหม้อเตี้ยบองยังไงអើយតាំងលេងហីកុកស្រីរីរីលេងទៅយើងដាក់អោយមើលទៅយើងបាយអូយើងទៅសិកោយើងទៅអោយតិចទៅយើងជប់ជប់ជុំគ្នាមកញ៉ាំអីទៅជុំគ្នាយើងទៅកន្លែងជាមកវិញទេចា chuyện ngọt nên đêm mất này thật làไม่กำปองเพลียงหาไม่ปองเลยตาโรงเย็นเต้นเย็นโอนเลยไม่ไหวตามีเนโรงเย็นเต้นไหนโอนแสงบ้านร้องจองนั้นตาแดงตาหุ้ยแม่มือหายสวยสดสดเก็บเก็บบ้างในหาประชาบัติบัง
ចាប់ហើយយាយបានទេនរនេះណាវ៉េយាយបានមកថាទៅដល់ទៅដែរទៀតហឹមអូចុះសិនហើយដែរទិញច្រើនណាស់អត់ហើយយើងមកលេងបានទិញអីមែនយ៉ាយកមកទិញអោយនេះបងបងចាំទៅស្អាតណាស់នេះអានេះអានេះបច្ច័យដាក់ខាងនេះដាក់នេះ2ស្អាតផ្កាខ្ញុំខ្ញុំមិនដែរបានតែអញ្ចឹងអញ្ចឹងនិយាយមែនតែជឿបងពណ៌ផ្កាខ្ញុំជឿផ្កាផ្កាឈូកខ្ញុំជឿផ្កាឈូកណាបងនៅសំមៃក្រវែលមួយទៀតអស់ហើយតែបើត្រូវបែបមកក្អាយហ៎ចង់មកក្អាយហ៎តែសប៊ូមកយកមកអត់លើទៅបោកហ្មងអញ្ចឹងអឺបែបមកយកសៅយាយមកអត់
ចាបងចាអូខេឥឡូវយើងទិញម៉ានតឡៃម៉ានវិញទិញយូបងទិញ50អីនោះ50 60បាយបងថ្មរបស់បងខ្ញុំខ្លេចជួយ like និង share vlog ខ្ញុំមួយបងឥឡូវយើងបានតែជិះទៀតបងបាយ